មានឈ្មោះម្នាក់នៅក្នុងភូមិគាត់មានកូនប្រុស3នាក់កូនច្បងក៏បានសម្រេចចិត្តថាតែរកស៊ីនៅនគរផ្សេងឈ្មោះក៏បានសួរតែកូនប្រុសយើងនៅទីនេះគ្មានខ្វះខាតអ្វីទេម៉េចក៏កូនចង់ទៅនគរផ្សេងគាត់មិនអាចបញ្ចុះបញ្ចោកូនរបស់គាត់ទេគេក៏បានយករបស់គ្រប់យ៉ាងសម្រាប់ធ្វើដំណើរដាក់ទៅក្នុងសំពៅច្រើនថ្ងៃកន្លងផុតទៅគេក៏បានឈប់នៅកំពង់ផែហើយគេក៏បានឃើញក្តារព័ត៌មានមួយយ៉ាងធំប្រកាសថាបើអ្នកណាអាចនាំព្រះនាងត្រឡប់មកវិញត្រង់នឹងប្រទានទឹកដីពាក់កណ្ដាលគេគិតថាគេត្រូវតែសាកល្បងហើយគេក៏បានចូលទៅគាត់ស្ដេចស្ដេចមានព្រះបន្ទូលថាបើសិនជាលោកមិនអាចរកឃើញព្រះនាងក្នុងរយៈពេល7ថ្ងៃលោកនឹងត្រូវមានទោសប្រហារជីវិតក៏ប៉ុន្តែគេនៅតែទទួលជោគលក្ខណ៍នោះគេក៏ចាប់ផ្ដើមរកព្រះនាងគ្រប់ទីកន្លែងប៉ុន្តែគេបរាជ័យគ្រប់ពេលបន្ទាប់ពី8ថ្ងៃគេក៏បានប្រហារជីវិតច្រើនថ្ងៃមកទៀតកូនម្នាក់ទៀតក៏ចង់ទៅនគរផ្សេងដែរប៉ុន្តែគេក៏មានវាសនាដូចជាបងប្រុសរបស់គេគឺប្រហារជីវិតជាច្រើនថ្ងៃកន្លងផុតទៅនៅពេលដែលពួកគេទាំងពីរនាក់មិនត្រឡប់មកវិញកូនប៉ែក៏ចង់ទៅនគរនោះដូចគ្នាគេចុះសំពៅពី3ថ្ងៃក៏ចតនៅកំពង់ផែនោះដដែលហើយគេគិតថាបងប្រុសរបស់គេប្រហែលជាព្យាយាមរកព្រះនាងហើយគេក៏សម្រេចចិត្តថាត្រូវតែសាកល្បងដែរហើយប៉ុន្តែគេគឺជាមនុស្សឆ្លៀសវៃណាស់គេបានយល់ព្រមតាមលក្ខខណ្ឌដូចគ្នាគេរស់នៅក្នុងក្រុងហើយធ្វើជាមិត្តរបស់អ្នកថែសួនអ្នកថែសួនរស់នៅជាមួយម្ដាយរបស់គាត់ហើយគាត់ស្ដាប់រឿងរបស់កូនប្រុសពៅរួចហើយក៏និយាយថាបើអ្នកកំឡោះអាចចំណាយប្រាក់ឲ្យខ្ញុំខ្ញុំនឹងប្រាប់ពីដំណោះស្រាយនោះដូនចាស់ដឹងពីអាថ៌កំបាំងទាំងអស់របស់ព្រះនាងកូនពៅក៏បានថាយល់ព្រមគេត្រៀមខ្លួនរួចហើយដូនចាស់ក៏និយាយថាយើងនឹងសង់រូបតោមាសមួយហើយមានរន្ធពីរឯងត្រូវចូលទៅពួនក្នុងនោះរួចហើយឯងក៏លេងភ្លេងហើយគ្រប់គ្នានឹងគិតថាវាគឺជាតោវេទមន្តអ្នកកំឡោះក៏បានធ្វើតាមអ្វីដែលគាត់ប្រាប់ដូនចាស់បានយកតោមាសចូលទៅគាល់ស្ដេចស្ដេចសពតិនឹងឃើញរបស់ដ៏ស្អាតនេះណាត្រង់ក៏ចេញរិច្ចបញ្ជាឲ្យដូនចាស់ទុកតោនេះនៅក្នុងរាជវាំងដូនចាស់និយាយថាទេធ្វើអញ្ចឹងមិនបានទេចវាយរបស់ខ្ញុំម្ចាស់នឹងស្ដីឲ្យជាមិនខានខ្ញុំម្ចាស់គ្រាន់តែចង់បង្ហាញព្រះអង្គពីស្នាដៃនេះតែប៉ុណ្ណោះប៉ុន្តែដោយជាសំណុំពររបស់ស្ដេចទៅហើយនោះគាត់ក៏បានយល់ព្រមបាទត្រង់សពតិខ្ញុំម្ចាស់នឹងទុកវានៅទីនេះមួយយប់ហើយថ្ងៃស្អែកខ្ញុំនឹងយកវាត្រឡប់ទៅវិញណាស្ដេចក៏បានយល់ព្រមនឹងលក្ខខណ្ឌនោះហើយស្ដេចក៏បានយកតោមាសនោះចូលក្នុងរាជដំណាក់អ្នកកំឡោះនោះបានស្ដាប់ឮនឹងមើលឃើញតាមរន្ធតូចនោះបានទាំងអស់ស្ដេចបានយកកំរាស់ព្រំចេញពីលើឥដ្ឋគេពិតជាមានការភ្ញាក់ផ្អើលណាស់ដោយឃើញមានរន្ធមួយនៅទីនោះរន្ធនោះមានទ្វារពីរនៅពីលើវាស្ដេចបានយាងចូលតាមទ្វារនោះហើយក៏ចូលទៅខាងក្នុងនៅខាងក្នុងនោះគឺជារាជដំណាក់មួយដ៏ធំនៅក្នុងរាជដំណាក់នោះមានក្មេងស្រី12នាក់កំពុងតែឈរលេងទីនោះព្រះអង្គម្ចាស់បានបង្ហាញតោមាសទៅក្មេងស្រី12នាក់នោះហើយក្មេងស្រីម្នាក់ក៏បាននិយាយទៅកាន់ទ្រង់ថាកុំយកវាទៅវិញអីណាពរម្ចាស់ទ្រង់បដិសេធថាវានៅទីនេះមួយជប់ប៉ុណ្ណោះថ្ងៃស្អែកគឺត្រូវតែយកវាទៅឲ្យម្ចាស់ដើមរបស់គេវិញក្មេងស្រីទាំងអស់នោះក៏បានលេងនៅជុំវិញតោមាសយ៉ាងរីករាយហើយបរិះនោះក៏ចាប់ផ្ដើមលេងភ្លេងស្រាប់តែគេឈប់លេងហើយគ្រប់គ្នាក៏មកចាំរុំតោមាសព្រះនាងម្ចាស់មានសម្លេងមួយបានស្រែកហៅចឹងម៉េចស្រីម្នាក់ទៀតបានឆ្លើយគេក៏ចំណាំថាអ្នកណាជាព្រះនាងនៅក្នុងចំណោមពួកនាងទាំងអស់នោះត្រង់មានសៀតផ្កានៅនឹងសក់ហ
ហើយក៏មានប្រជ្រុយនៅលើថ្ពាល់ថ្ងៃបន្ទាប់ស្ដេចក៏បានប្រគល់តោមាសទៅឲ្យដូនចាស់វិញថ្ងៃទី3អ្នកកំឡោះក៏បានបង្ហាញខ្លួននៅក្នុងរាជវាំងជាមួយនឹងទឹកមុខដ៏រីករាយរបស់គាត់គេបានទូលព្រះអង្គថាទូលបង្គំរកព្រះនាងឃើញហើយស្ដេចក៏មានប្រាប់បន្ទូលថាមិននឹងអាចទៅរួចត្រង់ពិតជាមានការភ្ញាក់ផ្អើលណាស់ប្រុសពៅក៏បាននិយាយថានៅក្នុងរាជវាំងមានព្រំដ៏ស្រស់ស្អាតមួយហើយនៅខាងក្រោមព្រំនោះមានរន្ធមួយនិងមានទ្វារនៅពីលើវានៅក្នុងនោះក៏ជាដំណាក់មួយរបស់ស្រីស្អាតទាំង12នាក់ក្នុងចំណោមពួកគេមានម្នាក់ជាព្រះនាងដូច្នេះសូមត្រង់ហៅពួកនាងចេញមកព្រោះតែមានផ្កាកុលាបនិងប្រជ្រុយទៅគេអាចចំណាំនាងបានយ៉ាងងាយឈ្មោះជាឪពុករីករាយណាស់ហើយចំពោះលក្ខខណ្ឌមួយនោះស្ដេចក៏បានចែកទឹកដីពាក់កណ្ដាលទៅឲ្យគេ